បាទសួស្តីបងប្អូនបងប្អូនគ្នាថ្ងៃនេះខ្ញុំមានអាវថ្មីហើយអាវនេះអាវកប៉ៅ2តែវាមានកប៉ៅ3ហើយសម្រាប់អាវនេះមិនថាបងបងដែលគាត់ពាក់ធ្វើអីក៏អាចពាក់បានដែរអាវនេះពាក់បានគ្រប់កម្មវិធីទាំងអស់មិនថានៅផ្ទះឬក៏ដើរលេងឬក៏ទៅធ្វើការឬក៏ទៅជួបសង្សារអីពាក់បានទាំងអស់បាទហើយសម្រាប់អាវនេះស្អាតមែនទែនបាទជាប្រភេទអាវដែលយើងពាក់កាត់ដើរកាត់ទឹកភ្លៀងអីក៏អត់សូវជ្រាបដែរដោយសារវារៀងកស៊ូបន្តិចស្អីបន្តិចអញ្ចឹងណាប៉ុន្តែវាពេលដែលយើងពាក់ក្នុងខ្លួនទៅត្រជាក់បាទហើយអាវនេះខ្ញុំមាន2ពណ៌ហើយខ្ញុំមានគ្រប់ size ខ្ញុំមានពណ៌ប្រផេះហើយនិងពណ៌ខ្មៅចាំមើលតិចតិចខ្ញុំលោពណ៌ខ្មៅបងបងមើលហើយសម្រាប់អាវនេះលេវដៃវាមាន2មានតាមទូចតាមធំហើយអាលេវក្រុមលេវដៃហ្នឹងក៏មាន1ដែរអញ្ចឹងមានន័យថាអាវនេះស្អាតមែនទែនខ្ញុំស្រឡាញ់អាវនេះហើយចាំមើលខ្ញុំពាក់ហើយចាំមើលខ្ញុំថតរូបសន្លឹកជូនបងបងទាំងអស់គ្នាទស្សនាហើយសម្រាប់បងបងដែលគាត់ចង់បានអាចធ្វើការតំណងមកខ្ញុំបានតាម Telegram ឬក៏ឆានមកក្នុង Page របស់ខ្ញុំមកបញ្ជាក់ប្រាប់បងបងថាអាវនេះខ្ញុំមានគ្រប់ size ខ្ញុំមានតាំងពី size S រហូតទៅដល់ 4XL ហើយខ្ញុំមាន2ពណ៌បងបងចង់បានមួយណាអាចទទួលមកខ្ញុំបានអរគុណច្រើនបាយបាយ